អ្នកបើកបររថយន្តធុនធំបាទតែងតែបង្កការសម្លាប់ជីវិតប្រជាពលរដ្ឋស្ទើររាល់ថ្ងៃលើផ្លូវសាធារណៈក្នុងរាជធានីភ្នំពេញនិងទូទាំងប្រទេសអើយ៉ាវិញចឹងបាទជំងឺអីជំងឺខ្វះចំណេះដឹងពិតប្រាកដបាទគេថាគ្មានជីវៈពិតប្រាកដមួយអាពាក់មីឡានោះគឺពាក់មីទិញគេហ្មងបាទបាទហើយអាអ្នកលក់នោះក៏ដើម្បីទៅលុយដែរបាទលក់យកមកទៅមិនរៀនអីអាគាត់ទៅរៀនមួយបងប្អូនហើយបើកធ្វើព្រូគេទៅរួចអីចាដាក់ទៅលុយមក130 150ដល់បានរិចពាក់មីហ្នឹងហើយបាទក្រោយពីបានហើយឯបើកបុកគេទៅខ្វល់អីហ្នឹងហើយមានមិនអីមានអង្គសរងបញ្ញាធុធីតាសុបាយទៀតអានសរងអានសរងជួយបានជួយអាមនុស្សខូចខូចចឹងជួយយ៉ាប់រយតំបានបានកន្លះឆ្នាំវាធ្វើងប់ហេគេហៅឃើញអត់សល់ទេបាទបាទអរគុណនៅកំពុងជ្រាវជ្រៅបាទឥឡូវយើងងាកមកសាច់រឿងយើងវិញបាទរថយន្តធុនធំដឹកស៊ីម៉ងរបស់ក្រុមហ៊ុន K Cement បង្កគ្រោះថ្នាក់ចរាចរណ៍យ៉ាងសាហាវបំផុតដោយបុករមោម៉ូតូកង់3ឥណ្ឌាពីក្រោយអូមែនម៉ូតូទេណាទៅកង់3មិនប៉ុណ្ណាណីហ្នឹងហ្នឹងហើយតែបុកគ្នាណាបណ្ដាលឲ្យអ្នកបើករមោម៉ូតូកង់3ធ្លាក់លើកង់3ម៉ូតូរមោកង់3ខ្លួនឯងរួចកិនខ្លួនជាបំណែកទៀតអូស្លាប់យ៉ាងណាធំបំផុតអូអានោះគ្រោះថ្នាក់ចរាចរណ៍រថយន្តនេះបានកើតឡើងនៅវេលាម៉ោង 22:00 នាទីថ្ងៃទី14ខែសីហាឆ្នាំ2018នៅតាមបណ្ដោយផ្លូវជាតិលេខ1បាទចិត្តវត្តនិរោធណាអាផ្លូវអស់ហ្នឹងសិតតែឡយឯអស់លោកនេះដឹកក្រុមហ៊ុនស៊ីម៉ងហ្នឹងបាទចា៎នៅសង្កាត់និរោធខណ្ឌច្បារអំពៅឯសពជនរងគ្រោះនៅមិនទាន់បានគេស្គាល់អត្តញ្ញាណនៅឡើយទេរមោម៉ូតូកង់3ឥណ្ឌានោះមានពណ៌លឿងពាក់ស្លាកលេខភ្នំពេញ 1HD7591 ចំណែករថយន្តមកកជាប្រភេទរថយន្តដឹកស៊ីម៉ងរបស់ក្រុមហ៊ុន K Cement ពាក់ស្លាកលេខភ្នំពេញ 3A7900 ក្រោយពីបង្កហេតុរថយន្តមកកបើកចេញពីកន្លែងកើតហេតុប្រហែល500ម៉ែត្រអូសុតយ៉ាងលឿនទៀតទើបតែកង់រថយន្តនោះឈប់ទុករថយន្តចោលរួចរត់ដាក់មេប្រូចបាត់សមោតែម្ដងប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញរថយន្តមកកនៅរមាក់ម៉ូតូកង់3ឥណ្ឌានោះរបស់ជនរងគ្រោះធ្វើដំណើរស្របទៅគ្នាតាមបណ្ដោយផ្លូវជាតិលេខ1បាទបានគេថាមួយមុខមួយក្រោយទៅដៅពីលេខទៅកើតបានគេថាពីច្បាអំពៅទៅនេះហើយហ្នឹងហើយទៅបូរីទៅដើរផ្លិចទៅកាន់លូមកដល់ចំណុចកើតហេតុក៏ទៅរថយន្តបង្កហ្នឹងបើកលឿនបុកពីក្រោយបាទក្រោយពីកើតហេតុកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះដល់កន្លែងកើតហេតុនិងជួយសម្រួលចរាចរណ៍ដើម្បីបញ្ជាការកកស្ទះនៅទំនាក់ទំនងទៅជំនាញចរាចរណ៍ដើម្បីធ្វើការវាស់វែងយករថយន្តបង្កនិងរមាក់ម៉ូតូកង់3ទៅរក្សាទុកនៅការិយាល័យចរាចរណ៍រាជធានីភ្នំពេញរងចាំដោះស្រាយនៅពេលក្រោយចំណែកឯសពជនរងគ្រោះសមាជិកធ្វើការទំនាក់ទំនងទៅក្រុមគ្រួសារដើម្បីយកមកធ្វើបុណ្យតាមប្រពៃណីបាទអញ្ចឹងក្រុមហ៊ុន K Cement គួរតែយល់ថាត្រូវរើសបុគ្គលិកប្រភេទណាហើយបាទកុំយកបុគ្គលិកដែលឲ្យស៊ីប្រាក់ខែតិចព្រោះកាលណាវាស៊ីប្រាក់ខែថោកវាថោកចឹងចា៎វាខាតនឹងពេលវេលារបស់ក្រុមហ៊ុនបាទវាអត់ចំណេញទេយកមនុស្សល្ងង់មកធ្វើការនោះគឺអត់ចំណេញទេបាទព្រោះវាបានបំផ្លាញអញ្ចឹងកំពុងមកត្រូវការយកស្អីបេតុងបាទយកបេតុងទៅចាក់កន្លែងនេះចាក់កន្លែងនោះវាកន្លែងតែបើកបើហឺនអួតអេងអាងអញ្ចឹងទៅតែបុកគេបុកឯងគ្រប់គ្នាស្ទះបាទស្ទះបញ្ហាឥឡូវស្លាប់ទៀតហើយអស់លោកត្រូវយ៉ាងម៉េចដោះស្រាយលុយណាលោកត្រូវចំណាយប៉ុន្មានយ៉ាងតិចហ្នឹងក៏ជិត10000ដុល្លារដែរអាហ្នឹងនិយាយតិចៗនិយាយលេងៗផងតែអត់ដឹងច្បាស់ហ៎នៅបេតុងក្នុងឡានហ្នឹងបាទនៅក្នុងបេតុងក្នុងឡាននោះទៀតចាក៏អស់បាទហើយលោកកិនមើលបើសិនជាលោកជួលមនុស្សបើកថ្លៃធ្នូដែលទទួលខុសត្រូវក្នុងសវត្ថិភាពរបស់ឡានរបស់ក្រុមហ៊ុនលោកក្រុមហ៊ុនលោកមានយ៉ាងម៉េចចំណេញចាបាទឲ្យវាខែថ្លៃក៏ប៉ុន្តែសវត្ថិភាពហើយអត់មានបញ្ហាកើតឡើងល្អទេចាបាទអានេះខ្ញុំនិយាយឲ្យត្រង់ចឹងមកព្រោះកន្លងមកចឹងក្រុមហ៊ុនស្ទើរសឹងរីធានីពេញយកតែតកង់ឡានធុនថោកថោកបាទបើកថោកថោកគឺតកង់ឡានដែលចេះស្ទើស្ទើយកតែបើកគ្មានចំណេះចំណាញពិតប្រាកដបាទគេហៅពាក់មីទិញចាឲ្យតែដាក់ទៅបើកទៅកើតទៅមុខទៅរួចហើយអត់ដឹងថាកន្លងឆ្វេងស្ដាំមើលកញ្ចក់របៀបម៉េចបាទມັນអួតទេបើតកង់ឡានដែលចំណាញមែនតើបាទ
គេមើលតែកញ្ចក់មុខក្រោយគេបើកបានយ៉ាងរលូនហើយសវត្ថិភាពទៀតនោះគេចេះដល់កម្រិតចា៎តែបើអ្នកស្ទើស្ទើវិញមើលមុខផងមើលក្រោយផងឆ្វេងមកស្ដាំផងអើតាមជាងទ្វារផងបាទចា៎ប៉ណ្ណឹងឲ្យមើលអត់ឃើញមើលអត់ឃើញទៀតចា៎បាទនេះលមកង់3នៅពីមុខបុកចា៎អានឹងយើងមិនបាញ់និយាយអាយ៉ែផងអីមកអាយ៉ែមិននឹងងាប់នៅប្រមាណនេះមើលអត់ឃើញពីក្រោយបាទចា៎អានេះនៅពីមុខឲ្យគាត់ជន់កិនគ្នាអញ្ចឹងបាទឡើងបៃសាច់ហើយបើសិនជាគេបាក់បើកអញ្ចឹងឲ្យកិនក្រុងរុសាប្រពន្ធកូនរបស់គាត់តើគាត់សុបាយចិត្តទេបាទតើអស់លោកសុបាយចិត្តទេហើយក្រុមហ៊ុនសុបាយចិត្តទេបាទបើកិនប៉ះចំក្មួយហ៎ក្មួយរបស់តកែក្រុមហ៊ុនឬក៏បណ្ដាយមីងតកែក្រុមហ៊ុនឬក៏បងឬក៏ប្អូនតកែក្រុមហ៊ុនយ៉ាងម៉េចដែរបាទដែលគ្នាបកបអាជីវកម្មអាជីវកម្មមួយគេហៅថារថម៉ូតូឥណ្ឌាអញ្ចឹងទៅបាទដូចជាហួសហេតុពេកអញ្ចឹងគឺសាហាវដឹងយ៉ាងណាគាត់ថាមួយមកមួយទៅបុកគ្នាថាអានោះវាផ្កើនរៀងខ្លួនបាទវាអាងអាយទូចអាយកំខ្លាំងអញធំអញបុកអញកិនណាហេហើយសួរដល់ចុងក្រោយអីងាប់ដល់ងាប់បញ្ហាឡើងបាទរត់យករួចខ្លួនជាប់ទោសតន់បាទរថយន្តត្រូវគេត្រូវចាប់ផាកពីណីបាទតែតែបងបាទដើម្បីដោះយកមកវិញត្រូវអស់លុយឃើញចំណាយទេតែបើសិនជារហូនឆ្លាតជួលមនុស្សដែលចេះដឹងយកធ្វើការចំណាយច្រើនបន្តិចបន្តែសុវត្ថិភាពនោះវារសើរជាងជួលមនុស្សបាទដែលធូរថ្លៃដែលមិនចេះអីពិតប្រាកដយកតែប្រើប្រាស់រហូតដល់ខូចខាតអញ្ចឹងខាតអីខាតពេលវេលារថយន្តកប់បេតុងកប់មនុស្សត្រូវសងគេទៀតបាទហើយត្រូវម៉េចរថយន្តនឹងត្រូវអីត្រូវបោះកំរោលចំណាយពេលលោកសោតបើនិយាយទៅចំណាយពេលរហូតខាតគ្រប់យ៉ាងយ៉ាងបាទអរគុណច្រើនចំណុចទាំងនេះបាទគួរតែមានការប្រុងប្រយ័ត្នចំពោះក្រុមហ៊ុនទូទៅនៅទូទាំងប្រទេសដែលរើសបុគ្គលិកជាអ្នកបើកបររថយន្តបាទមិនថាគ្រប់ទីកន្លែងបាទជាពិសេសកំពង់សោមវិញណាបាទគឺត្រូវតែរើសបុគ្គលិកដែលមានស្នាដៃពិតប្រាកដបាទចំណេះជំនាញពិតប្រាកដកុំយកក្មេងស្ទាវអាយុមិនទាន់បាន22ឆ្នាំផងបើកុងតឺន័រចា៎ហើយដល់ពេលហើយបុកគេកិនគេហើយក្រោយមកកំពង់សោមនោះគេមិនឃើញច្រើនតែកង់ឡានសឹងតែ 90% ប្រើឆ្នាំញៀនបាទឲ្យតែឆៃទឹកនោមគឺមានបញ្ហាគ្រប់តែកង់ឡានហើយមុខតកងឡានមួយមួយមិនដែលមុខល្អទេមុខវិញស្វាស្វាស្រួយស្រួយចា៎អត់មនុស្សឲ្យស្រួយស្រួយបាទគឺសិតពូអត់ល្ងុយទេតែអត់ល្ងុយមិនដឹងប្រើឲ្យខ្លះបាទมันខុសมันចោលទាំងអស់ទេប៉ុន្តែអេខ្មែរយើងគឺច្រើនថាត្រីមកកត្រកតែស្អុយមួយស្អុយទាំងអស់ចា៎អញ្ចឹងក្នុងនោះក៏បបះពណ៌មនុស្សដែលល្អដែរគេប្រឹងប្រែងល្អគេមានគុណភាពទឹកដៃគេបើកបបានល្អគេមិនប្រព្រឹត្តខុសនឹងច្បាប់វិន័យរបស់ប្រទេសជាតិបាទគេជិះបានជិះឆ្ងាយផុតពីគ្រឿងញៀនចំណុចនេះគឺជាកំណត់ដ៏ល្អរបស់ពួកគេប៉ុន្តែមួយចំនួនគឺនៅតែជាមនុស្សបាទសង្គមបើគេហៅថាបាទសាបាទនៅតែប្រព្រឹត្តរបៀបខុសថោកទាបដូចកន្លងមកអញ្ចឹងឆក់បាទលួចឆក់ឥឡូវនេះមិនសូវឃើញប្លន់ទេណាចាលួចឆក់លួចឆក់បាទឆក់ចាឆក់វាវមកម៉ាំងគេបុកមិនអាបុកត្រូវគេចាប់ដាក់ទោសទៀតមិនអាបុករួយខ្លួនទៀតចា